ហើយនឹងអត់មានគិតចំណាយ300ម៉ែត្រ300ម៉ែត្របោះដាក់ហេគេរត់ចេញប៉ុន្មានម៉ែត្រហ្នឹងក៏ជួបជួបដល់គឺមានសញ្ញាថាបើសិនជាយើងរត់ទៅម្ដងយើងឃើញថាកន្លែងនេះគឺមានទឹកមានទឹកហើយយើងអាចជិះម្ដងបានណាបើមិនដែរបើសិនជាយើងនៅក្នុងផ្ទះរបស់យើងមានសញ្ញាខ្វាយបែបនេះដូចខ្ញុំបញ្ជាក់ជូនដល់នៅក្នុងទីផ្សារកណ្ដាលសញ្ញាខ្វាយបែបនេះគឺវាមានរលកទស្សនកម្មខ្ពស់នៅក្នុងទីនេះគណៈទីផ្សារបែបនេះគឺជាសញ្ញាគូខ្លាំងបើយើងប៉ះទៅឆក់ហើយមានន័យថាវាមានភ្លើងហើយមានអតិសនីក្នុងហ្នឹងណាអញ្ចឹងអ្វីដែលយើងចង់ដឹងថាមានអតិសនីមានអតិសនីហ្នឹងមិនចាំបាច់ទៅយកវិញចិត្តភ្លើងនេះកាន់តែហ្នឹងក៏បានដែរអញ្ចឹងនៅពេលដែលយើងឃើញថានៅក្នុងបែបនេះអញ្ចឹងទូតាបងនេះមានន័យថាជាសញ្ញាមួយឲ្យឈ្មោះថាវិទ្យុសកម្មហើយអញ្ចឹងយើងអាចយកកាក់ហ្នឹងមកដាក់មកបងដាក់មួយក៏បាន2ក៏បានអញ្ចឹងមិនអត់ទេមិនមានអីអត់នេះកំពុងតែដូរមានន័យថាបើយើងវាសាបច្ចេកទេសវាថាថាកំពុងតែដូរថាពលអវិជ្ជមានមានន័យថាវាមិនអវិជ្ជមានណាអវិជ្ជមាននៃគ្រោះថ្នាក់អញ្ចឹងវាកំពុងតែដូរមានន័យថាវា remove negative energy បាទ remove negative energy ចេញហើយយ៉ាងមានន័យថាខ្វាយបាទបាទនេះជាបទសាស្ត្រណាបាទណាអូខេបងចាំដាក់មកបងមើលថាខ្ញុំលើតែម៉េចខ្ញុំចង់ថាពលហើយត្រូវបាទហើយឡើងមកមកចាំដាក់ចាំលើសុស័កមកដាក់ដូចបិចបិចមកដាក់មិនខ្វាយណាបាទហើយមើលដៃខ្ញុំដែរតែតែនិយាយមួយកណ្ដាលតែទៅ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 ព្រោះដោយសារយើងទៅចូលនឹងបានមករកមកមកភាគរយ2លានហោឆេហើយតែយើងដាក់ចូលមកយកអានអស់ដាច់បាត់ហើយបញ្ហាភាពអវិជ្ជមានហ្នឹងណាអញ្ចឹងនោះអត់អស់ដែរនៅរហូតបាទអញ្ចឹងមិនថាវាជារឿងអស់ចាស់ហ្នឹងដែលពួកបងតែគេឲ្យកម្លាំងយកកាត់ខ្លួនហ្នឹងតែចាំនឹកបងធ្លាប់ជួបខាងអ្នកវិទ្យាសាស្ត្រហ្នឹងប្រហែលម្នាក់ហើយបងអឺជួបហ្នឹងតាមបច្ចុប្បន្នវិទ្យាសាស្ត្រហ្នឹងវាតែថាជានៅក្នុងក្រុមមកគាត់សន្តិវិទ្យាសាស្ត្រមកពីប្រទេសផ្សេងៗហ្នឹងណាវាជួបតែមកក្រុមហ្នឹងទេក៏ប៉ុន្តែវាមានក្រុមហ្នឹងមកពីប្រទេសផ្សេងៗហ្នឹងណាបាទអញ្ចឹងវាច្រើនដែរអញ្ចឹងសតែជាអ្នកដែលចង់ស្វែងយល់អំពីខាងខ្លួនរបស់ខ្មែរយើងអញ្ចឹងគេក៏តាមស្វែងរកយូរហើយគឺបានក៏ប៉ុន្តែគេរំចេញដែរអ្វីដែលខ្ញុំបានបង្ហាញនេះខ្ញុំគិតថាលោកបានទុកវិធីមរតកនេះមិនមែនជារបស់ខ្ញុំទេបាទណាបងទូទុកសម្រាប់ឲ្យកូនខ្មែរទាំងអស់គេទេមិនមែនថាខ្ញុំតែឯងជាអ្នកទទួលបានទេបាទគឺសម្រាប់កូនខ្មែរទាំងអស់ដែលជាចាំបានអាយុវែងតែថ្ងៃក្រោយមិនចង់ឈឺដល់ស្ដាប់ណាគឺស្ដាប់លោកទុកអស់នេះជាបំណងរបស់លោកចង់ទុកឲ្យគ្រប់ខ្មែរតែលោកថាកុំឲ្យរយោរបស់សញ្ញាបាត់បកចុះពីខ្លងមួយទៅធ្វើណាតែជួយគុំខ្មែរហ្នឹងបែបពីសាតែជួយគុំខ្មែរហ្នឹងតែជួយធ្វើម៉េចតែជួយហ្នឹងគឺជួយឲ្យមានខ្មែរហ្នឹងមានសុខភាពល្អចុះនៅក្នុងទូទាំងកូននៅវិស្រានតាមខ្ញុំមានលទ្ធភាពណាស់ជួយអញ្ចឹងអ្វីដែលជួយហ្នឹងជួយតាមរយៈអីតាមរយៈពីគេមកដាក់របស់លោកអញ្ចឹងមានន័យថាបើសិនយើងជួយតាមគេមកដល់បងលោកអញ្ចឹងមានសេចក្តីថាគុំខ្មែរទាំងអស់នេះគឺសុទ្ធតែជាអ្នកបានទទួលគេមកដល់ទឹកដូចតែគ្នាបាទអញ្ចឹងរបស់នេះភាគច្រើនទៅតាមតសេះនេះគេមានភាពជឿជាក់ច្រើនជាងបាទក្រុមតែគេមាននាំចេញទៅសំភេតហ្នឹងអឺយើងមានតែតាមការកំណត់មកចំនួននេះមិនមានការផលិតឲ្យនាំចេញជាងទេគាត់តែផលិតថា20 30ទៀតក៏យើងបញ្ជូនតែគេមកតែដល់អញ្ចឹងណាបងវិញមានលក្ខណៈភាពនៅតែមានតែទិញសម្រាប់តែញ៉ៃនឹងយកផ្លាស្លោទៅវាអត់មាន
បាទក៏តាមរូបមន្តនេះពន្យល់នៅខាងជើងដែរអត់ទេអត់ទេចឹងមិនតែចេះចឹងចេះតែប៉ុណ្ណឹងដែរចឹងបើសិនជាគេយកទៅសាជាបាត់ឃើញដែរគេមិនអាចឃើញតាមក្នុងមានអីទេបាទបាទការស្លោសម្រាប់ទីតាអីហ្នឹងក៏មានតែដាក់ដែរចឹងបើគេថាឲ្យសាអស់ចាបាទតែបានសតទុកតែម្ដងអត់ពីម្ដងនេះមានបាទហ្នឹងហើយបងចាំមានខ្ញុំប្រាំមានតបាទតែសាអញ្ចឹងហើយទៅខ្ញុំបើសាអញ្ចឹងទៅខ្ញុំចាំចូលហ្នឹងបងបង្ហាញអញ្ចឹងណាបាទបាទអំពីក្បួនរបស់យើងត្រឡប់មកវិញពីព្រោះមានទេខ្លះការដែលយើងកាន់នេះទៅយើងចេះតែកាន់នេះទៅវាអត់មានក្បួនច្បាស់ច្បាស់លាស់អញ្ចឹងណាបើយើងបាត់បង់ពីមួយចំនួនទៅមួយចំនួនផងតាំងពីសង្គ្រាមទី1ដល់ពួកសៀមផងជាមួយនឹងអីអីផងទៅក៏កាន់តែធ្វើឲ្យយើងបាត់បង់ម្ដងទៅម្ដងទៀតរហូតដល់យើងសូន្យតែម្ដងណាអញ្ចឹងអ្វីដែលយើងផងសំដានរបស់យើងនឹងយើងសុទ្ធតែមានអ្នកចេះអ្នកប្រាជ្ញាយើងគាត់អាចធៀបខ្លួនបានហើយគាត់ត្រឡប់មកវិញមកចូលមកជួយនគរយើងវិញនឹងជារឿងអស្ចារ្យណាស់បងណារឿងអាយុវែងនេះសំខាន់ណាស់បាទអ្នកត្រូវការអាយុវែងវាទាមទារឲ្យយើងមានសុខភាពទៅបាទបើយើងមិនមានសុខភាពល្អយើងអាយុខ្លីតែខ្ញុំអត់បានចាប់អារម្មណ៍ទៅលើប្រជាជនបានបើសានដឹងថាលោកព្រះយើងប្រជាជនប្រមាណណាអឺព្រះអង្គកាលនៅក្នុងឆ្នាំ2018ហ្នឹងលោកដែលបានទៅជាមួយខ្ញុំហ្នឹងលោកក៏ថាលោកមានជំនុំជាមួយនឹងពេលលោកហ្នឹងលោកប្រជាជន145 146អញ្ចឹងដល់ពេលដែលលោកសុខហ្នឹងអញ្ចឹង2ឆ្នាំក្រោយមកទៀតនៅឆ្នាំ2020អញ្ចឹងលោកមានប្រជាជនដល់ទៅ146 46 46 46អញ្ចឹង47 48បាទ148ប្រជាជនដែលសាមបានលោកសុខអញ្ចឹងបានន័យថាលោកក៏ដាក់វិធីខែតមសុខបាទត្រូវហើយបាទ